បាទអេភូថងកីឡាបាទអញ្ចឹងគឺជនជាតិបាទជាតិណាយើងហៅថាអាសង់ទីនណែបងប្អូនចំណាំបាល់ទាត់ណាបាទហើយបាទអាសង់ទីនក៏មានកីឡាករល្អផងដែរបាទម៉ាកូសបាទចាំមើលដល់ថ្ងៃនេះបាទមីគីបាទអាចយកឈ្នះបានឬមួយក៏យ៉ាងណាបាទកម្ពុជាហូបអាសង់ទីនឬក៏អាសង់ទីនហូបកម្ពុជាបាទនៅលើសង្វៀនបាទ Dragon គុណខ្មែរនាំមកជូនដោយ Dragon Beer បាទតោះឥឡូវបងប្អូនបាទអ្នកពូសែនជ័យគូឯកចុងក្រោយហើយបាទសូមសំឡេងអបអរសាទរនិងស្វាគមន៍ដល់អ្នកទាំងពីរខ្លាំងខ្លាំងមួយបាទឥឡូវសុំម្ដងទៀតមកបងតោះឥឡូវសុំមួយទៀតតោះសុំលើកទី2ឥឡូវបងមាន Dragon អត់ជួយឈៀទាំងអស់គ្នាតោះបាទអូដាច់ច្រើនបាទនៅខាងមុខនេះខ្ញុំឃើញបងស្រីនោះគាត់អង្គុយមកដូចជាព្រប់តាំងពីព្រលប់បាទអូសោយព្រោះទៀត គាត់ទៅណាទេក៏ចាំមើលដល់ចប់ បាទអញ្ចឹងឥឡូវនេះម៉ឺនមេឃាបាទមុននឹងចាប់ផ្ដើមនៃការប្រកួតបាទអាដាមវ៉ាសុធាដែលជាស្វាមីលោកជំរាបញ៉ាជួបមានអគ្គនាយិកាក្រុមហ៊ុនថនក្រុមបាទប្រសិនបើម៉ឺនមេឃាផ្ដួលគូប្រកួតឲ្យបោះបង់ការប្រកួតនៅលើសង្វៀន Dragon គុណខ្មែរនៅរាត្រីនេះលោកឧបត្ថម្ភបន្ថែមជូនចំនួន2លានរៀលបាទអញ្ចឹងមេឃាប្រឹងប្រែង ត្រៀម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 ប្រងព្រាប្រកួត Dragon គុនខ្មែរគឺអន្តរជាតិទី7ទឹកទី1 Round 1 បាទឥឡូវទស្សនាការប្រកួតបាទគូអន្តរជាតិទី7បាទទឹកទី1រវាងបាទម៉ឺនមេឃាជាមួយនឹងម៉ាកូសបាទកីឡាករអាសង់ទីនបាទរាក់ឆ្វេងពីជើងរបស់មេឃាម៉ាកូសមួយមួយបាទម៉ាកូសសែងក្បាត់ច្រើនណាស់បាទរៀងមិនធម្មតាទេទៀបមែនប៉ុន្តែមើលទៅដូចមមណាបាទមមបាទអញ្ចឹងមេឃាក៏ត្រូវប្រយ័ត្នដែរបាទ ទាត់ជើងក្រោមពីរជើងរបស់ម៉ាកូបាទស្ដាំមួយជើងទៀតមេគាសងវិញណែបាទឆ្វេងស្ដាំរបស់ម៉ាកូមើលគេក៏សងវិញបាទកែងរបស់មេគាបាទអត់បងអងយូរទេកែងគុណខ្មែរមិនបងអងយូរទេបាទត្រូវចេញគឺចេញហើយបាទមើលម៉ាកូនេះមិនធម្មតាបាទបាទសាច់គាត់សាក់គាត់គឺទំនងមែនទែនបាទ មេឃាមួយមួយចាក់ក្រោមមួយជើងអត់កើទេគួដៃដាក់ឲ្យវាយជើងក្រោមទៀតមកបាទជើងក្រោមខ្ញុំគឺថាមមល្អណាស់បាទតសផ្ទះខ្ញុំរឹងណាស់បាទចាប់បំបែកពីលោកអញ្ញាកដាលឲ្យវាយបន្តទឹកទី1ពេលវេលានៅវែងឆ្ងាយម៉ាកូទាត់ឆ្វេងមួយមេឃាក៏សងឆ្វេងដែរបាទ ហើយចំមកដាប់ការពារបាទចំស្រាលដែរទេឆ្វេងស្ដាំពីម៉ាកូឆ្វេងស្ដាំពីមេឃាអូយចូលណែនដូចគ្នាកាច់ផ្ដួលមួយបាទពីម៉ាកូកីឡាករអាសង់ទីនបាទអាល់ជេទីណាអាយ៉ាមិនចេះចំប្រអប់លេខបាទអត់អីទេបាទតោះបន្តការប្រកួតទៀតសុំសំលេងអូមួយអាបន្តការប្រកួតទៀតម៉ាកូបោះកែងមួយសងស្ដាំពីមេឃាចាក់ក្របកឹបមួយជើងគិតផុតពីមេឃាជួយស្ដាំយកដៃរាប់ជាប់កែងឆក់មកកែងអាយ៉ាអូយបាទបែកមេងខំ20មេឃាងើមកថាអត់អីទេបាទចូលតិចទេកែងមកមេឃាវិញបោះបាទរាក់ឆ្វេងមួយពីមេឃាម៉ាកូម៉ាកូក៏បាត់កែងមិនទៅអត់ត្រូវជង្គង់របស់មេឃាជង្គង់របស់ម៉ាកូកាច់តបដួលអូយបាទជាតិមែនទែនបាទបាទបច្ចេកទេសគឺថាមកឆ្ងាញ់បាទម៉ាកូដាក់ចូលឆ្វេងឆ្នាំវាយចូលធំស៊ុបបាទចាក់ជង្គង់មួយពីម៉ាកូជង្គង់បាទគួជង្គង់អញ្ញាកដាលចាប់បំបែកបន្តការប្រកួតទៀត30វិនាទីចុងក្រោយទាត់ឆ្វេងមួយចូលដៃពីមេឃាទាត់ឆ្វេងពីម៉ាកូ ទាត់ជើងក្រោមដាច់ផ្ងាបាត់ហើយអូយរឹងមែនតើបាទខាងគេរឹងណាបាទមេឃាម៉ាកូព្យាយាមដើរចូលឆក់ស្ដាំម្ដាយសូជ័យបោះជង្គង់ទាត់ឆ្វេងមួយទៀតកែងមើលគេអីយោអាយ៉ាកែងរបស់ម៉ាកូអូយលឿនណាស់លោកអើយលឿនណាស់ស្ដាំបាទមេឃា ជាតិទី7ទឹកទី2 round 2 បាទទឹកទី2សម្រាប់ការប្រកួតរបស់កីឡាករទាំងពីរម៉ាកូជាមួយនឹងម៉ឺនមេឃាយ៉ាក់ក្រោមពីរជើងរបស់ម៉ាកូសងវិញមេឃាសងទៅសងមកគេញល់ពីរដៃម៉ាកូបាទធម្មតាឆ្វេងស្ដាំបែកទឹកឯងបាទក្តាប់ដៃសងវិញឆក់កែងមេឃាជង្គង់ហក់មកអូយបាទធម្មតាសម្រាប់ម៉ាកូថាអត់បញ្ហាទេបាទអូវាយអត់ជឿពីរដៃរបស់ម៉ាកូស្ដាំរបស់មេឃាមេឃាព្យាយាមម៉ាត់ទាត់ឆ្វេងនេះចូលពេញរបស់មេឃាកាច់ព្រមមេឃាអូយបាទកាន់តែជួយចិត្តហើយកាន់តែជួយចិត្តចាំមកដៃរបស់មេឃាកែងរបស់ម៉ាកូអត់ត្រូវស្ដាំរបស់មេឃាចាប់កាច់អូយញ៉ាកដាចាប់បែកបាទចូលច្រើនដែរប៉ុន្តែមុខម៉ាកឺអត់ទាន់មានស្នាមទេអាប៉ុន្តែបើបើកទៅទេអាចមានស្នាមរបស់មេឃាហើយជង្គង់របស់មេឃាម៉ាកឺម៉ាកូស្ដាំម្ដាយមេឃាចូលក្រៀកចាក់ជង្គង់មួយម៉ាកឺអត់ជង្គង់ទេអត់ចង់លេងជង្គង់កាច់បដួលមួយទៀតយកបន្ទូសិនបាទងើបមកសោចធម្មតាបាទសាក់ពេញខ្លួនអស់ហើយបាទនៅតែមុខឯងអត់ទាន់សាក់សម្រាប់កីឡាករសងទីកែងមួយពេញល្អមែនទែនម៉ាកឺកបោដោះក្លេជង្គង់មួយកែងឆក់ម៉ាកឺកែងរបស់មេឃាកែងទៀតអូហូយបាទទៀតមែនទែនអញ្ញាកដាលចាប់បបាយអវ៉ៃជាបន្តមេឃាឆ្វេងស្ដាំចូលតាត់ជុះសមុទ្រមួយអូយមកជើងនេះបាទកិច្ចតាន់មេឃាអើយបើចូលពិបាកដែរហ្នឹងបាទ បែកម៉ឺនមេឃាបាត់ហើយបាទបែកបាទអូបែកបាត់ហើយបាទស្ដាំម្ដាយកែងសងពីមេឃាទាត់ឆ្វេងម៉ាកូស្ដាំមេឃាកែងបកមួយល្អមែនទែនបាទអូយជាតិមែនទែនជង្គង់មួយរបស់មេឃាបាទមេឃាបែកនៅក្រោមច្បោះហើយតែមិនជាធំទេអត់បញ្ហាអត់បញ្ហាធាក់ឆ្វេងរបស់មេឃាកែងបុកណូតមួយរបស់មេឃាម៉ាកូស្ដាំម៉ាត់ស្ដាំសងចាក់ជង្គង់កាច់បដួលទៅទាំងពីរតែម្ដង40វិនាទីចុងក្រោយសុំសំលេងហូមួយមកសុំសំលេងជូនត្រាកិនមួយមកបន្តការប្រកួតទៀតស្ដាំម្ដាយសងស្ដាំវិញព្រាមពីមេឃាបាទក្តៅហើយបាទបែកអីច្រកកែងមួយទៀតមិនដល់អត់ត្រូវពីម៉ាកូសងទីនស្ដាំមួយចាប់គ្រាជាប់ធ្វើម៉េចជង្គង់មួយបាទជង្គង់សងពីម៉ាកូសម៉ាកូអត់ចង់លេងជង្គង់និយាយចំអត់ចង់ចង់បាទចង់វាយប្រយោលច្រើនជាងបាទព្រោះតែអោបជាប់គឺគាត់បាទគាត់បិទបានល្អមែនទេកែងរបស់មេឃាចាប់ទឹកទី 2អ្នកឲ្យទឹកចង្ក្រៅ Dragon គុនខ្មែរគឺអន្តរជាតិទី7ទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ Final round បាទទឹកផ្ដាច់ព្រាត់បង្គោលក្រមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាម៉ឺនមេឃាបង្គោលខៀវម៉ាកូសកីឡាករបាទអាជេនទីណាអគាត់មួយឆក់ស្ដាំចូលស្ដាំដូចគ្នាទាត់ជើងក្រោយរបស់មេឃាបាទម៉ាកូសទាត់ឆ្វេងផុតវាយស្ដាំរបស់ម៉ាកូសបោះជង្គង់ជង្គង់របស់មេឃាលោកអញ្ញាកដាញែកបំបីបាទឥឡូវនេះម៉ាកូសដើរចូលបាទបាត់ជើងអរិយរបស់ម៉ឺនមេឃាទាត់ជើងក្រោមមួយធាក់ចេញអូបាទចូលត្រឡោកការពារបាត់ហើយបាទឥឡូវនេះយើងចែកម្នាក់មកបកគូលបាទខាងនោះក៏សខាងយើងក៏សដែរបាទវុធៈចំកន្លែងសល្មមបាទម៉ាកូសថាអាយ៉ាបាទអត់ស្រួលទេបាទជួយសម្រួលតិចគ្រូតោះចាក់ទឹកខាងក្រោមបានហាមចាក់ឲ្យហូបបាទ បាទទឹកតិចតិចបាទ បាទឲ្យតិចចិត្តឡើងវិញនេះចាំមើលមេឃាលើកមកហើយនៅនឹង អូយ បាទ ចំ ប្រគល់បន្ត បាទតោះទៅទៀតបាទម៉ាកូសបាយកលាកោបាទអាជេនីណាតើឲ្យតើឲ្យតើឲ្យតើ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 មេឃាបាច់ស្ដាំតែបោះជង្គង់ឆ្វេងជង្គង់របស់ម៉ាកូសជង្គង់ម៉ាកូសជង្គង់មេឃាកែងកែងមេឃាកាច់ពីម៉ាកូសលោកអញ្ញាកដាលជែកបំបីបាទដើរចូលបន្តទៀតពីម៉ាកូសបាទទាត់មកផុតបាត់បាទមេឃាវាយស្ដាំបោះកែងស្ដាំបានមួយទៀតរុញត្រានទៅផ្ទប់នៅសង្វៀនបាទលោកអញ្ញាកដាលបំបែងអបែកដែរទេបាទម៉ាកូសបាទដូចមានស្នាមបាទទៅទៀតទាត់ស្ដាំពីមេឃាទាត់ស្ដាំសងវិញរបស់ម៉ាកូសចូលកែងកែងម្នាក់មកកែងរុញទប់ទៅទៀតរបស់មេឃាជង្គង់មេឃាជង្គង់មេឃាបាទជង្គង់មួយពីរលោកអញ្ញាកដាលញែកបំបីបាទអត់ទេបាទលោហិតឃ្លាតចេញពីមេឃាទេបាញ់មិញទាត់ឆ្វេងពីម៉ឺនមេឃាអទាត់ឆ្វេងទៀតចាក់ជង្គង់ម្នាក់មួយកាច់ចាក់ជង្គង់របស់មេឃាទាញមកកាច់ចេញចេញចេញអាចដួលពីលើម៉ឺនមេឃាបាទលោកអញ្ញាកដាលចិនរ៉ាទាញបំបែកបាទប្រកួតទៀតតែសួរពីម៉ាកឺសជង្គង់របស់មេឃារុញទៅអើយជង្គង់អូបាទបានអញ្ញាកដាលមកជង្គង់ណាបាទឥឡូវនេះបាច់ស្ដាំរបស់ម៉ឺនមេឃាកាច់ផ្ដួលផឹងពីម៉ាកូសកីឡាករអាជេនទីណាបាទឬក៏អាសង់ទីនអទៅទៀតអីចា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 បាទរអិលជើងតិចបាទពីម៉ាកូសបាទចូលវាយពោះទឹកពីម៉ាកូកែងរបស់ម៉ាកូកែងសុបមេឃាបាទម្នាក់មកកែងលឿនដូចអីចាបាទនេះគេហៅថា Dragon វត្តកន្ទុយតោះទៅទៀតណែបាទអូបាច់ឆាកលេខខ្លួនអីអីបាទចូលកុំកុំកុំបាទពីក្រោយហាមពីក្រោយហាមតោះអចប់ទឹកល្មមបាទអញ្ចឹងបាទបាញ់មិញបាទកុំអោយថាលោកអញ្ញាកដាលឡើងមកហើយអត់បានត្រូវបាទអញ្ចឹងកីឡាករយើងមេឃាតដាក់មកជង្គង់ផ្លឹប បាទ មកបានមួយដែរ បាទអញ្ចឹងបាទនេះរូបភាពយឺតយឺតបាទកណ្ដាប់ដៃស្ដាំបាទជង្គង់របស់ម៉ាកូសបាទជង្គង់ជង្គង់មេឃាសងវិញកែងបាទឆក់មួយឆក់កែងវិញសងភ្លាមភ្លាមបាទព្យាយាមប្រើកែងច្រើនមែនទែនទឹកចុងក្រោយនេះនេះកណ្ដាប់ដៃស្ដាំអសរជ័យនេះគប់មកកែងរបស់មេឃាកែងសងវាមកជាមកាច់កន្លែងនេះដួលទៅទាំងពីរដែរម្ដងបាទមកជង្គង់អញ្ញាកដាលបាទមកជង្គង់ដែរ បាទពឹបមកលោកអញ្ញាកដាល បាទនេះស្ដាំមេឃានេះក្ប្រើក្បាច់ពិសេសបាទ បាទនេះ Dragon វត្តកន្ទុយ បាទវត្តកន្ទុយ អបាទល្អដូចគ្នាបាទនេះគេហៅថាល្អប៉ះស្អាតស្វិតប៉ះតាន់បាទអញ្ចឹងយើងនៅសល់តែការប្រកាសលទ្ធផលជាផ្លូវការតែប៉ុណ្ណោះទេបាទសម្រាប់ការប្រកួតបាទដែលជាមិត្តភាពបាទតោះខ្ញុំបាទក៏សូមប្រគល់ទួនាទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ចា៎អ្នកខ្ញុំសូមអរគុណបងកលក្រហមម៉ឺនម៉ៃឃាឈ្នះកីឡាករបងកូខៀវម៉ាកូសដោយពិន្ទុ បាទអបអរសាទរកីឡាករនៃព្រះរាជាណាចក្រកម្ពុជាមិនមេឃាបាទដែលជាអ្នកទទួលបាននៅជ័យជំនះបាទលើម៉ាកូសកីឡាករគីឡូក្រាម500បាទនឹងធ្វើពិធីបំពាក់ដល់ឯកឧត្តមប៉ាសធាដែលជាស្វាមីលោកជំទាវបាទការជួបមានអគ្គនាយិកាក្រុមហ៊ុនថនក្រុមជាមួយនឹងបាទលោកហ៊ុនសេរីដែលជាអនុប្រធានសហព័ន្ធកីឡាប្រដាល់គុនខ្មែរតំណាងអាដាមខៀវឆៃប្រធានសហព័ន្ធកីឡាប្រដាល់គុនខ្មែរហើយក៏មានកម្រងផ្កាបាទកិត្តិយសមួយទៀត បាទជូនដល់បាទម្ចាស់ជីលីភីបាទមឿនមេគាបាទសូមអបអរសាទរម្ដងទៀតដល់មឿនមេគាបាទអរគុណបាទអរគុណមែនទែនបាទលោកលោកស្រីនាងកញ្ញាជាទីមេត្រី។